បាទជំរាបសួរពុកម៉ែបងប្អូនបាទនេះចេញទៅត្បូងឃ្មុំបាទត្បូងឃ្មុំអានេះស្គីអង្គប់យើងបាទស្គីអង្គប់យើងបាទគាត់ថាស្រុកគាត់ដីផុងហ្នឹងដល់ពេលអញ្ចឹងគាត់ដូរស្គីយកស្គីយកពីខាងគេមកទូចពេកចឹងវាអាចផុងឥឡូវគាត់យកអានោះមួយហើយនឹងស្គីមួយបាទទៅត្បូងឃ្មុំបាទប៉ែលយើងធ្វើខាងតកៅបាទនេះប៉ែលចេញមួយទៀតព្រឹកមិញចេញដែរបាទចេញថ្ងៃនេះពីរជើងចេញទៅខាងកពតមួយហើយនឹងអឺទៅសៀមរាបមួយព្រឹកមិញចេញប៉ែលពីរបាទឥឡូវចេញប៉ែលមួយទៀតទៅខាងតកៅមកពងបាញ់ឆ្នាំតកៅហើយនឹងស្គីត្បូងឃ្មុំនិងអានោះបាទអរគុណមែនទេបងប្រុសអានោះចេញពីរហើយអាដងមួយទៀតបាទនេះប៉ែតចេញទៅខាងអាដងអាដងចិត្តបាទយកដាក់ឲ្យគាត់ដល់ផ្ទះមកបាទនៅបកោងបាទនៅភូមិបកោងបាទទីអាចតាក់ទងបានបាទទីតាំងនៅឃុំជ្រៃលាស់ស្រុកញីលឺខេត្តកណ្ដាលបាទអានេះចេញទៅ5ខេត្តបាទ5ខេត្តពងស្ពឺដងដងពងស្ពឺមួយគ្នាបាទបងឃ្មុំបាទនេះឲ្យមួយត្រូវការតាក់ទងបានបាទទីតាំងនៅឃុំជ្រៃលាស់ស្រុកញីលឺខេត្តកណ្ដាលបាទបាទបងប្រុសចាំទទួលហ្នឹងបាទខាងត្បូងឃ្មុំម្ដងតកែវព្រឹកមិញសៀមរាបសៀមរាបនិងកពត។